អូថ្ងៃនេះគឺថ្ងៃគេថ្ងៃច័ន្ទនេះច័ន្ទថ្ងៃច័ន្ទទី26ខែសីហាបានញាតិញោមនិមន្តមកសូត្រដាស់ព្រលឹងដែលញាតិជាសើគឺម្ដាយទាហានដែលគាត់ធ្វើមរណកាលដែលទាហានជាកូនរបស់ម្ដាយគាត់នេះជាម្ដាយបាននិមន្តព្រះសង្ឃមកដើម្បីសូត្រយងព្រលឹងក៏ដូចជាបានហៅព្រលឹងទៅផ្ទះវិញណដោយតាមជំនឿប្រពៃណីរបស់គាត់បាននាំយកនៅសម្ភារៈមកនឹងធ្វើបុណ្យកុសលដល់កន្លែងតែម្ដងឥឡូវមកបានហើយ16:50ណានមកសរុបនេះគេហៅអូម៉ាតែប៉ុនគាត់ជិះមកពី101ដែរបើបងគុំម្ដងថាទៅខេតម្ដងទៅខេតទៅពិនិត្យសុខភាពបាក់មកពីនោះនោះ101នៅខាងនោះជិះមកខាងនេះជិះទៅផុតហើយណាទៅតងអាចុងសៃនេះមុតទលេក្បែរបាននេះ1គីឡូដីពីទៅទលេតែបានគីឡូ20ម៉ែត្រនេះទលេទលេនេះទលេនេះអញ្ចឹងនេះទលេមែននេះនោះនោះទលេអូក្លែងវានោះ50ម៉ែត្រទេនេះក្លែងនេះនេះបានមក20ម៉ែត្រខ្ញុំ20ម៉ែត្រនេះ20ម៉ែត្រនេះហ៎យ៉ាងនេះចិត្តនេះទៅបាំងតែអស័យមកវិញមកព្រៃជាប់ពីខាងនេះទៅហ៎នេះទៅខៃទេខៃលត់ខៃលត់ហើយមិនចាំទេ